បាទប្រធានតូសិញ្ជនយើងឈានចូលមកដល់វគ្គបង្ហាញក្នុងកម្មវិធីកីឡាល្ងេចនេះរបស់ AMS Sports បាទនៅក្នុងវគ្គនេះខ្ញុំបានទៅបង្ហាញជួលលោកអ្នកអំពីកីឡាករ10រូបបាទដែលធ្វើបានយ៉ាងល្អសម្រភខ្លួនបានយ៉ាងលឿនរហ័សនៅក្នុងក្លឹបថ្មីនៅក្នុងរដូវកាល2020 2021នេះបាទប្រធានតូសិញ្ជនជាទីគោរពបាទនៅពេលដែលមានការផ្លាស់ប្ដូរក្លឹប បាទផ្លាស់ប្តូរកីឡាករឲ្យម្ដងៗនោះទាំងក្រុមអ៊ង្វឹកទាំងសម័យកីឡាករដែលដើមត្បូងផ្លាស់មកក្លឹបថ្មីជាធម្មតាត្រូវការពេលវេលាដើម្បីឲ្យយល់ពីតាក់ទិចយល់ពីអ្វីដែលអ្នកចាត់ការក្រុមអ៊ង្វឹកចង់បានហើយនឹងស្របខ្លួនទៅនឹងបរិយាកាសអាកាសធាតុរបៀបលេងរបស់មិត្តរួមក្រុមត្រូវការការយល់ចិត្តយល់ធ្លាមជាមួយនឹងសមាជិកថ្មីយ៉ាងច្រើនឲ្យមានកីឡាករមិនមែនគ្រប់គ្នាទេដែលសត្វតែអាចស្របខ្លួនបានលឿនលឿនភ្លាមភ្លាមលេងបានយ៉ាងល្អដោយធ្លាប់នៅនឹងច្រើនឆ្នាំច្រើនខែអញ្ចឹងបាទនៅថ្ងៃនេះក្រុម ពីក្លាកកដែលធ្វើបានល្អក្នុងការសំរប់គ្រូនក្នុងក្លឹបថ្មីក្នុងរដូវកាលថ្មីនេះបាទទីមួយនិយាយអំពី Ferran Torres បាទ Ferran Torres របស់ Manchester City បាទក្រោមការដឹកនាំរបស់លោក Pep Guardiola បាទនៅក្លឹប Manchester City ខ្សែប្រយុទ្ធស្លាបជំនឿជាតិអេស្ប៉ាញរូបនេះបាទត្រូវបានដាក់ឲ្យលេងបាទនៅតំណែងប្រយុទ្ធស្លាបទាំងសងខាងជួនឈ្វេងជួនស្ដាំបាទហើយក៏ជាតំណែងបំរើប្រយុទ្ធផងដែរបាទ Attacker ប like, ាទតេតកល្លាកោរបស់ក្រុម Valencia នេះរកបាន5គ្រាប់មកក្នុងការចូលរួម12ប្រកួតសម្រាប់ Man City ហើយធ្វើបាន Hattrick ទៀតបាទសម្រាប់ចម្ើជិត Spain ថ្មីថ្មីនឹងក្នុងការប្រកួតដែល Spain បានលុតអាឡឺម៉ង់ដល់ដល់ទៅកលាស់ឡូទុន0-6 0យ៉ាងគួរភ្ញាក់ផ្អើលក្នុងពានពានរង្វាន់ UEFA Nations League បាទមួយទៀតគឺ Pedri Gonzalez បាទរបស់ Barcelona អ្វីទ្បិតតែបច្ចុប្បន្ននេះក្លឹប Barcelona ប្រឈមនឹងបញ្ហាជំរងចម្រាស់ច្រើនបាទនៅក្នុងក្លឹប ទីក្នុងក្លឹបដូចជាពាក់ព័ន្ធទៅនឹងការរੂរើក្រុមប្រឹក្សាក្លឹបបាទការផ្លាស់ប្តូរគ្រូហើយនឹងរੂរើសមាជិកคณะกรรมการមួយចំនួនមែនពិតក៏ប៉ុន្តែបាទបើទោះបីជាថាក្រុមទទួលបានលទ្ធផលមិនសូវល្អក្នុងលីកនៅពេលចាប់បានរដូវកាល2020 2021ក៏ដូចជាអារម្មណ៍អាចប៉ះពាល់ខ្លាំងពីការស្នើសុំចាក់ចេញរបស់ Lionel Messi នេះពេលកន្លងមកបាទជាណាកណោយខ្សែបំរើវ័យក្មេង Pedri បាទនៅតែតេតៀនចំណោមខ្លាំងតាមរយៈគុណភាពរបស់គេបាទគឺ Performance របស់គេនៅលើទីលាន នៅក្នុងវ័យ18ឆ្នាំ페드리បានបង្ហាញទេពកសលភាពក្លាហានបាននឹងបច្ចេកទេសគួរឲ្យស្ងោចសរសើរដល់ជំរុញឲ្យលោករូណាល់ដូកូមែនអាចជាគ្រូបង្វឹកថ្មីនេះប៉ះលាការូបគេបាទមានឱកាសបច្ចេកញយកក្អីជំរឹះ11អ្នកដំងជាមួយនឹងរៀមច្បងផ្សេងផ្សេងបាទមួយទៀតគឺアルバロモរ៉តាបាទアルバロモរ៉តានៅរ িয়াল মাদ ្រីតដំងពំសូវបានលេងប្រមាណទេដល់អញ្ចឹងទៅក៏ចេញទៅយូវិនទុសបាទជោគជ័យនៅយូវិនទុសល្អនៅយូវិនទុសនៅអ៊ីតាលីបាទ ក៏ត្រូវបានរៀលម៉ាឌ្រីតយកត្រឡប់ទៅវិញទៅរៀលម៉ាឌ្រីតបាទក៏มันបានល្អទៀតបាទហើយការពីទៅឆែលស៊ីក៏មិនសូវជាកាក់កបមកអាតឡេតីកូម៉ាឌ្រីតក៏មិនសូវជាល្អបាទដល់អញ្ចឹងទៅក៏ចុងក្រោយនេះរដូវកាលថ្មីនេះត្រឡប់ទៅយូវិនទុសចូលរួមជាលើកទី2ហើយគេធ្វើបានល្អដោយឥឡូវនេះរកបាន8ក្រមហើយពីការចូលលេង11ប្រកួតបាទសម្រាប់ក្រុមសេះបង្កងមកដឹកដោយលោកអង់ដ្រេផេឡូបាទ វត <im ្ថ <sharp <sharp ុមានរបស់មូរ៉ាតាបានបង្ខំឲ្យលោកអាប៉េឡូពេលខ្លះទៅដាក់ប៉ាឡូឌីបាឡានៅក្នុងក្អ្វីបំរងបាទត្រុពេលដែលគ្រីស្ទ iano រូណាល់ដូបាទគឺជាដៃគូប្រយុទ្ធបាទនៅក្នុងជួរមុខរបស់ Juventus ល្វីសស្វារេសនៅ Atletico Madrid ក៏ធ្វើបានល្អដែរបាទល្វីសស្វារេសបន្ទាប់ពីចាប់រ៉ាដឺកាលពី2019-2020ទៅគេមានការបញ្ចប់ជាមួយនឹង Barcelona មិនជាទីគប់ចិត្តទេបាទដោយគេមិនសូវជាសบายចិត្តចំពោះរបៀបដែល បាស្អេឡូណាធ្វើចំពោះគេមុនពេលគេចាក់ចែងបាទក្នុងនាមជា region ម្នាក់ដែររបស់បាស្អេឡូណាមកជាពិសេស trio ba the top គឺកម្ពូលដៃគូប្រយុទ្ធ3នៅខាងលើរវាង Neymar Suarez Messi ba MSN ដែលបានលើកពាន treble ba ទាំង league ទាំង cup ទាំង champion league រដូវកាល2014 15នោះ ba គេបានចាក់ចេញមកចូលរួម Atletico Madrid បាទហើយធ្វើបានល្អបាទសម្រាប់ខ្សែប្រយុទ្ធវ័យចំណាស់ Ouydegay រូបនេះបាទបើទោះបីជាវ័យជ្រេបន្តិចក៏ដោយតែគេនៅបាន5គ្រាប់ហើយពីការចូលលេង9ប្រកួតបាទសម្រាប់ Atletico Madrid ហើយរំងងថានឹងជួយឲ្យតំណប្រយុទ្ធរបស់ក្រុមលោក Diego Simeone នឹងកាន់តែល្អប្រសើរទៀតបាទនៅពេលសាសជាមួយពី Covid 19បាទ មួយទៀតគឺខ្សែប្រយុទ្ធវ័យក្មេងព័រទុយហ្គាល់លីហ្គោជូតាដែលបានផ្ទេរពី Wolverhampton Wanderers <coughs> ទៅចូលរួម Liverpool បាទនៅក្នុងរដូវកាលថ្មី2022-2021នេះទៅ Liverpool ជាកង់សាកួរទេបាទជាក ਲਾ កោបំរុងដើម្បីត្រៀមកីឡាថាសាទីយ៉ូម៉ាណេមូហាម៉ាត់សាឡារប៊ឺតតូហ្វឺម៉េណូមានណានាម្នាក់ល្បីអីចឹងទៅឬក៏ហត់នឿយដាក់ឲ្យសម្រាក់ខ្លះចឹងទៅតែមានណាដល់ពេលទៅដល់ឥឡូវហ្នឹងលេងរូល11អ្នកដងទៀតបាទសម្រាប់ក្រុមលោកជឿចិនក្លបហើយតាមទាំងតាត់ចូលរយៈមុនតាត់ចូល បាទសម្រាប់ក្រុមហងកុំឲ្យតាត់ជុលសម្រាប់ក្រុមជម្រើសជាតិបតេកាល់អីទៀតបាទពិតជាឡើងកូតគួរឲ្យកត់សម្គាល់មែនទែនបាទសម្រាប់កីឡាករវ័យក្មេងរូបនេះបាទឌីហ្គោចូតាបាទដែលឡើងកូតនៅវុលវឺហមទនវុនរហើយនឹងកំពុងតែលេចធ្លោនៅលីវើភូលបាទស្របពេលដែលលីវើភូលក៏កំពុងតែលពុះកីឡាករច្រើនហើយអាវត្តមានកីឡាករច្រើនដោយសារតែការឆ្លងខូវីដ19ផងបាទលោកក្លបសារភាពថា ជាល្អលឺការរំពឹងຕົករបស់លោកទៅទៀតបាទការឡើងរបស់ជូតាគេបាន9គ្រាប់ហើយពីការចូលលេង14លើកសម្រាប់ក្រុមហងក្រហមនៅក្នុងរដូវកាលថ្មីនេះមួយទៀតគឺហាមេសរ៉ូឌីហ្គេបាទហាមេសរ៉ូឌីហ្គេបាទជាសៀងអេស្ប៉ាញដែលជាជនជាតិកូឡុំប៊ីបាទហាមេសរ៉ូឌីហ្គេនេះបង្ហាញភាពលេខធ្លោនៅក្នុងក្លឹបថ្មីអេវតនបាទក្រោមការដឹកនាំរបស់គ្រូចាស់របស់គេគឺកាឡូអាន់សេឡូទីបាទក្រោយផ្លាស់ចេញពីរៀលម៉ាឌ្រីតបាទនៅក្នុងរដូវកាលកណ្តាលនេះបាទហាមេសរ៉ូឌី ជាក ਲਾ កោដែលត្រូវបានលោកកាឡូអាន់សេឡូទីទិញពីម៉ូណាកូទៅរៀលម៉ាឌ្រីតបាទតែដល់ពេលលោកកាឡូអាន់សេឡូទីចាញ់ក៏ឡើងមានក្ដីលេងនៅរៀលម៉ាឌ្រីតលោកកាឡូអាន់សេឡូទីទៅបាយនមនីចខ្ចីហាមេរ៉ូរ៉ាហ្គេសទៅតាមលេងនៅទីនោះពីររដូវកាលមកក្រោយលោកកាឡូអាន់សេឡូទីចាញ់ទៅបាទហាមេរ៉ូរ៉ាហ្គេហ្នឹងក៏មិនស្ូវមានឱកាសលេងនៅបាយនមនីចតែក៏ទទួលទៅរៀលម៉ាឌ្រីតវិញមួយរដូវកាលកន្លងទៅនេះបាទ19 20ហ្នឹងគឺក៏មិន លោក Anseliti ជាថ្មីបាទប្រៀបដូចជាអពុកកូនជាងបាទសាន់ហើយនឹងដេតជាងបាទហើយធ្វើបានល្អបាទសម្រាប់ហាមេរ៉ូទីកេបាទការរួមក្រុមជាថ្មីជាមួយនឹងលោកកាឡូ Anseliti នៅក្នុងរដូវកាលនេះបាទគិតមកទល់ពីនេះតើគេរកបាន3គ្រាប់ហើយនឹងបញ្ជូនបាល់ឲ្យមករួមក្រុមដល់ទៅបញ្ចូលទី3ដងផងដែរក៏ប៉ុន្តែបញ្ហាលំដាប់ខ្លះខ្លះហើយនឹងការជួបភាពចម្រូងចម្រាសមួយចំនួននៅក្នុងក្រុមជំនឿជាតិបានធ្វើឲ្យប៉ះពាល់ដល់គុណភាពខ្លះខ្លះរបស់ បាទខ្សែបម្រើប្រយុទ្ធកូឡុំប៊ីរូបនេះដែលជាម្ចាស់ស្បែកជើងមាស FIFA World Cup 2014បាទមួយទៀតគឺដេវីតស៊ីលវាបាទដេវីតស៊ីលវានៅរៀលសូស៊ីដេតបាទដេវីតស៊ីលវានេះគឺជាខ្សែបម្រើចាស់វស្សាបានចាក់ចេញពីទឹកដីរបស់ Manchester City នៅដំណាក់រដូវកាល2019-2020បន្ទាប់ពីនៅទីនោះរយៈពេល10ឆ្នាំរួមចំណាយជួយ Man City បាទឆ្នះពានចំនួន14ពានរង្វាន់បាទ អ្វីប្រតាអ្វី3 supply ទៅហើយក្តីក៏មិនដែលស ਿਲ វាដែលជា legend របស់ Manchester City បាទនៅតែបង្ហាញគុណភាពល្អហើយបានរួមចំណែកបង្កើតក្របបាល់បាទនៅតំបន់ប្រយុទ្ធសម្រាប់ Real Sociedad ហើយបច្ចុប្បន្នហ្នឹង Real Sociedad កំពុងតែឈរកម្ពូលតារាងបាទនៅក្នុងក្របខ័ណ្ឌ La Liga ទៅទៀតបាទពិតជាមិនធម្មតាទេបាទមួយទៀតគឺ Timo Werner បាក់ខ្សែប្រយុទ្ធជំនាញចិត្តអាលម៉ង់ដែលផ្លាស់ពី RB Leipzig មកចូលរួមឆែលស៊ីមកនៅក្នុងរដូវកាលថ្មីនេះចាប់តាំងតតែពីមកដល់កេឡាត់ថានស្តេមហ្វតព្រីចបាទខ្សែប្រយុទ្ធអាឡម៉ងរូបនេះរកបាន7គ្រាប់និងអាស៊ីស3គ្រាប់មកក្នុងចំណោម15ប្រកួតសម្រាប់ក្រុមលោកហ្វ្រែងឡាំផាតបាទហើយវឺណឺនឹងអាចលេងជាខ្សែប្រយុទ្ធស្លាបសងខាងឆ្វេងស្ដាំកបាលេងកណ្ដាលក៏បានដែរមកជាកីឡាករដែលសំខាន់សម្រាប់លោកឡាំផាតបាទដែលចូលជិតប្រើកីឡាករគ្មេគ្មេដែរបាទឆែលស៊ីនៅកាលថ្មីនេះសពើកីឡាករគ្មេគ្មេច្រើនហើយលោកបានប panorama ខ្លាំងមែនទែនជួប Timo Werner ទៅនឹង Liverpool Liverpool ដែលមានលោក Jurgen Klopp ដែលជាអ្នកចាត់ការជំនាញអាលម៉ង់នោះបាទមួយទៀតគឺ Sergio Reguilon ហើយនឹងជា Emil Hoiberg បាទសមាជិកថ្មីរបស់ Tottenham Hotspur បាទអ្នកចាត់ការក្រុម Tottenham Hotspur លោក Jose Mourinho បាទត្រូវការខ្សែការពារស្លាប់ឆ្វេងម្នាក់ដើម្បីអាចជួយនៅតំបន់ការពារផងនិងជួយឡើងប្រយុទ្ធផងហើយទីបំផុតរកបាន Reguilon បាទខ្ចីពីបាទទិញពី Real Madrid បាទអមជាមួយនឹង Gareth Bale ដែល អាកជាពីរ៉េអាលម៉ាឌីមកហ្នឹងហើយមួយទៀតគឺ Hoywerk បាទដែលជាខ្សែបារាការពីជំនាញចិត្តឯណាម៉ាផ្លាស់មកពី Sarramton បាទការនៅ Sarramton មិនស្ូវមានអ្នកមើលឃើញប៉ុន្មានទេព្រោះថាគ្នាលេងក្លឹបតូចយើបាទតែ Hoywerk ធ្វើបានល្អជាកម្ពៃការពីដល់រឹងមួយបាទជាយុទ្ធការដ៏មួយបាទដែលជួយទប់លំនឹងក្រុម Tottenham បាទសម្រាប់ Rigolan គេបានបញ្ជូនបានឲ្យមិត្តរួមក្រុមតបបញ្ចោទទីបាន3ដងហើយបាទ ជាខ្សែការពារស្ឡាប់ឆ្វេងជាមួយជម្រជាតិអេស្ប៉ាញនៅពេលបច្ចុប្បន្ននេះផងបាទហើយเบิร์กនឹងក៏បានរួមចំណែកយ៉ាងល្អដែរត្រុពេលដែលក្រុមតារាណាមバスព័ររបស់លោកហូសេមូរីញ៉ូកំពុងតែឈរកម្ពូលតារាងនៅក្នុងកロッហានពេញលីកបាទ